ជំរាបសួរប្រិមត្តអ្នកនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នា តែនេះជំរាបសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាក្រសួងប្រកាសឲ្យប្រុងប្រយ័ត្នបើពីទឹកចំនួនដែលអាចកើតឡើងនៅបណ្ដាខេត្តខ្លះៗនៅក្នុងពេលមួយសប្ដាហ៍ខាងមុខទៀតបងប្អូនជាទីគោរពរាប់អានបើទឹកភ្លៀងនឹងមានការភ្លៀងបើធ្លាក់ជាបន្តបន្ទាប់បើនៅពេលខាងមុខហើយទឹកចំនួនអាចនឹងកើតមានឡើងបើនៅតាមបណ្ដាខេត្តមួយចំនួនដូច្នេះបងប្អូនបើដែលមាន បញ្ហាទឹកចំនួនបាទធ្លាប់កើតឡើងនៅពេលកន្លងទៅសូមមេត្តាប្រុងប្រយ័ត្នបាទពីព្រោះថាភ្លៀងអាចនឹងកើតមាននឹងធ្លាក់ខ្លាំងបាទនៅក្នុងពេលប្រមាណសប្តាហ៍តែប៉ុណ្ណោះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ ស្រាប់នៅតំបន់ទំនាបកណ្ដាលអាចនឹងមានភ្លៀងធ្លាក់រាយប៉ាយជាមួយនឹងបរិមាណពីមធ្យមទៅច្រើននៅក្នុងនេះបាទក៏មានផ្នែកខ្លះអាចបាទមានការធ្លាក់ច្រើននឹងខ្លាំងទៀតផងយោងទៅតាមសេចក្តីជូនដំណឹងបាទឲ្យដឹងថាចាប់ពីថ្ងៃទី31ខែកក្កដាដល់ថ្ងៃទី4ខែសីហាផ្នែកខ្លះនៃបណ្ដាខេត្តបាទនៅតាមបាទទំនាបជាប់ជួរភ្នំនិងផ្លូវទឹក សូមប្រុងប្រយ័ត្នចំពោះចំនួនទឹកភ្លៀងដោយឡែកបាទនៅលើផ្ទៃទឹកសមុទ្របាទនឹងអាចមានភ្លៀងធ្លាក់ច្រើនបាទនឹងរលកធំធំបោកបោកខ្លាំងខ្លាំងចាប់តាំងពីថ្ងៃទី1បាទដល់ថ្ងៃទី3ខែសីហាទន្ទឹមនឹងគ្នានេះផងដែរបណ្ដាខេត្តមួយចំនួនដែលនៅតំបន់ជួរភ្នំដងរែកនិងកំពង់រាបភាគឦសានបាទក៏មានភ្លៀងធ្លាក់បាទនៅក្នុងកម្រិតពី 0.5 ទៅ 1 គូនៅក្នុងនោះផ្នែកខ្លះអាចនឹងមានភ្លៀងធ្លាក់ច្រើនផងដែរជាមួ